ទី 1 គឺយើងចាំបាច់ត្រូវដំឡើងនេះ convert my convert setup ដាក់លើ desktop មួយទៅអូខេមួយទៀតដំឡើងនេះ open office ហើយយើងជុំទៅចឹងណាឡានទៅកពីកម្មវិធីហ្នឹងឯងប្រើពីកម្មវិធីហ្នឹងខ្លះយកតែមួយមកបានហើយចាំហើយចប់កូពីហើយចប់ពីតគ្នាឬនៅវ៉ាម៉ានេជកុំព្យូទ័រថ្មីអត់មាន security ព្រោះអត់បានអាប់ដេតនេះមើលឃើញខ្វែងឯងអត់បានអាប់ដេតទេចាំគឺអត់អាចតខ្លះបានច្រើនទេអរមិយូយូរំឡើងនឹងតិចណាហើយពីនេះហើយចាំមើលស្មាបើកឯកសារមួយដែលជាលីម៉ូនយកមកឲ្យយើងមើលហើយចាំមើលបំលែងទៅថាវាទៅយីបែបណាបើកវាមើលសិននេះអានេះជាលីម៉ូនមិនចឹងហីនេះវាជាលីម៉ូនចឹងបិទវិញហើយ copy ដល់លើ desktop អូខេនេះមួចឹងយើងបើកកម្មវិធីនឹងមកនេះ Office Writer នេះនេះនេះយល់ទេអូខេដាច់គេនេះចុះក្រោមអស់មកយល់ fromតបខ្ញុំបានចុះឈ្មោះរួចហើយខ្ញុំមិនចង់មកខ្ញុំចង់ទទួលបញ្ចប់យ៉ាងឃើញថ្មែនេះថ្មែនោះអស់ឃើញហើយស្អាតទេអញ្ចឹងយើង open ឯកសាររបស់យើងមិនមកនរណាឯកសារនរណាមិនទៅលើដែរ stop សូមស្កាត់តិចទៅណាព្យាយាមមើលនេះម៉ៃសូតើ extension វាអីគេនេះ DLC ចាំ open ចឹងមកណាអត់ទាន់តម្លៃទេនេះឃើញទេអត់ទាន់តម្លៃទេអញ្ចឹងយើងយកមកទៅលើឯកសារហើយរសារទុកជាហើយបដូរ extension អាកន្លែង save as thai ហ្នឹងបដូរ extension ហ្នឹងទៅជា odt នេះ odt មកកន្លែងនេះថា new convert អូខេតើលើ desktop ដូចគ្នាអញ្ចឹងឯកសារហ្នឹងក៏វាអត់តន់ទៅជាអីគេនេះអត់តន់ទៅជា unicode ទេមិនចឹងទេមិនជឿបើកមើលនេះហើយបិទចោលហ្នឹងចូលមកនេះឥឡូវយើងបើកកម្មវិធីរបស់វាមកនេះខ្មែរខ្មែរ converter អញ្ចឹងវាមានអានេះ legacy to unicode បានន័យថាពី remote ទៅជាខ្មែរ unicode អានេះ unicode ទៅជា legacy វិញអញ្ចឹងយើងចុចលើវាមកហើយ browse browse ទៅណាណាឯកសារទៅលើដែរ desktop ដាក់ថា new នេះ new convertopen ហើយអាកន្លែងនេះយើងជ្រើសរើសប្រភេទផុនតើយើងយកអីឧទាហរណ៍ខ្មែរ OS សៀមរាបហើយតើយើងដាក់នៅណា try see user
hay liếng desktop hay nâng mua convert đi màu rồi lên nè convert new convert hay convert từ complete đi complete hay dựng bài quỳnh nè bỏ dựng ở bên này dựng convert là dựng bài mới my unicode đó nè my OS xin riêng ai dùng ai đồ mai từ có phê phone này xem xem điện rồi chưa mai OE nó từ đồ từ phê này tiết tới đồ thọ chưa nè à lấy dùng đồ tiết nè OE và lấy OE nha lấy meta chuyên ok yeah ok ba nốt chẳng phân nâng ok hot sợi dưới vô pha video vô từ mưu.